ក៏ច្បាប់ចំនួនការិយាល័យនិងបុគ្គលិកមិនអាចកាត់បន្ថយបានទេខណៈអាណត្តិ6ខែមីនាឆ្នាំ2001សមត្ថកិច្ចបានរឹបអូសឯកសារនិងសម្ភារៈមួយចំនួនពីស្នាក់ការគណៈបកអំណាចខ្មែរបន្ទាប់ពីឆែកឆេរគុកមួយឆ្នាំនៃការឃុំខ្លួនអង្គការឈៀងហុកសិបឆ្នាំមានការដោះលែងនិងជប់យីយីអ្នកស្រីទេវនីតតទៅទៀតបើកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ត្រូវរលីទៅវិញតែជាកំហុសរបស់អាមេរិកឬអ៊ីរ៉ង់ជប៉ុនប្ររពោះជាសពី
RFI ចំនួនការិយាល័យបោះឆ្នោតដែលនឹងត្រៀមរៀបចំនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នៃឆ្នាំ2018ខាងមុខនេះនឹងកើនឡើងប្រមាណជាង1000ការិយាល័យនៅក្នុងកិច្ចប្រជុំផ្សព្វផ្សាយប្រតិទិននីការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2017នេះថ្ងៃអង្គារនេះអ្នកជំនាញការបរទេសនានាជាពិសេសជប៉ុនបានផ្ដល់អនុសាសន៍ចង់ឲ្យមានការកាត់បន្ថយចំនួនការិយាល័យបោះឆ្នោតប៉ុន្តែក
ือกตั้งตำแหน่งเรียนนิติการที่ประมวยชนำปีปอนดับประบายขามกนี้หนึ่งการดอลปีเมินใบปอนบัวรอยเจ็ดสับการยาไหลปุ๊กคือเลือกจำนวนการยาไหลบอชนาทการปีนิติการที่พรำจำนวนมวยปอนใบร้อยมาภายปีการยาไหลตามการกำหนดระบบฉบับมวยการยาไหลมีเนี่ยบอชนาทจานบ่มพอดดอลปรำปีร้อยห้าสับเนี่ยขณะดาวกันลองมอกการยาไหลคละมีเนี่ยบอชนาทประมาณปีใบร้อยตือบุญร้อยเนี่ยปนให้โดยเฉพาะเนี่ยจำนวนจุดปนบานสนาอเมริกากัดมันถอยจำนวนการยาไหลบอชนาทเอาหมอกในแต่จริงนี้บางอาจทวีตบานดำใบบานจำนวนทวิกาสำหรับการเลือกหลังนี้เตียงคณะกรรมการจีเรียบจำการบอชนาทก็จบบ่เตียงองการสังคมสิเวลโยธามันอาจเพื่อใบนกบานเตลูกห้องปฐีเนี่ยนอมเปียโกโจบอบานทลายทาโกโจบอก็จองบานโดยจิกาสนาระบบจุปนได้โดยสามีนกาปิบะขนมกาเชื่อเรื่องมนตรีบอมเป็นกางี้ตามการระยะลายนิมวยนิมวยก็ปัตย์ติดเพียบฉบับหนึ่งกางี้เจาะสไลมันอาจเพื่อตะบานเตนามวยเกมันอาจยกจำนวนสลักชนาวขนมการระยะลายปีขาดมวยตะโบจิมวยขาดมวยเซนเทียบานลอยนี่ประตามลูกห้องปฐีจิมวยคะแนนลูกซอมคนเทมีนิยุปฏิบัติองกาคลอมมือกาบชนาวในกองปิจิเอนิกเฟกก็เมื่อคืนโดยคณีดาธาตอนแต่เพอร์บิซาตนากรรมฉบับบชนาวปรสันบาจองกัดบรรทอยจำนวนการยาไหลขณะได้จำนวนเนี่ยบชนาวมีนกาการหลังตัวอีกตัวหนึ่งลูกสองคนเดิมจังเอาเมียนกากัดบันทอยจำนวนบุคลากรยาไหลระบบโกจูบอใต้จำนวนนี้เตยปฏิเสธโดยโกจูบอโดยลูกห้องปฏิเสธลึกลางท่าจำนวนบุคลากรได้โกจูบอดักปุ่งเรียตามการยาไหลนิมวยนิมวยเมียนประมวยเนี่ยดำใบปลอดสัตว์เพียบกลางเงี้ยหนึ่งเชี่ยวเพียงการิกลมันอาจกล่าวจำนวนนี้บานตีส้มจะทานในขนมเก๊กประจุมปือปัจจุบันเพียบบัญชีชั่วโมหนึ่งกาจอชั่วโมบอชนาทชั่นปีพอนอปรมปีก็จะบอบานปั้นประมาณท่าเมียนปรอดขมายจำนวนเชียงมวยเลียนบุญสายเนี้ยได้เตยจอชั่วโมบอชนาททำไมขนมจำนำปรอดขมายเชียงดอกปรามเลียนปรมใบสายเนี้ยเมียนเนี้ยกรุบอายุจะปีดอกปรมใบชั่นนำหลังเตยอาบอชนาทบ้านก็ดอกทั้งไงบอชนาทจำนวนเชียงปรามบุญเลียนปรมปีสายเนี้ยโดยไล่การเพื่อปัจจุบันเพียบบัญชีชั่วโมงบอชนาทหนึ่งการจ่อชั่วโมงบอชนาทชั่นปีปอนดับประมปีหนึ่งจับนำดำนาการปีทั้งไงตีมวยคายกันยะดอทั้งไงตีประมูลคายบริจกะชั่นปีปอนดับประมปีรีอากาบอชนาทเชื่อเรือดำนางเรียนนิติกาตีประมวยเบงหนึ่งปรับประเตอร์ในทั้งไงตีมาเพย์ประมูลคายกะกระดาชั่นปีปอนดับประมใบขางบกจุดปนหนึ่งเรียบจำสิกได้เปลี่ยนสิ่งปีสถานภิบสัตว์มนุษย์ในกัมพูชีตั้งองค์การสหประชาชาตินี้ขายกัญญาขังมุกในบทตามโลกการมีประเทศคณะกรรมการสัตว์มนุษย์กัมพูชีบันทลายกระไรเป็นจับกับจุ่มลูกจุ่มหนึ่งลูกมาสโตโอกตากะอาการอยู่ร้องในการยาไล่กิจการบริเตนในกระทรวงการบริเตจุดปนในประเทศไทยติดอัปรำไซฮานีลูกบรรทัดถ่ายสัตว์ในจุดปนที่เนื้อเรียบเรียงสิกได้เปลี่ยนนี้เติบบันยินกับจุ่มลูกปีปัญหาสัตว์มนุษย์ในกัมพูชีจุ่มหนึ่งพิกิจุดปนให้ในครองเลียมกัมพูชีชีประเทศหากการจุดนี้นี่ดำไปเอาพิกิจุปนบันดังอภิสถานภิบสัตว์มนุษย์ในกัมพูชีจิมูลธานในขนมกาซาซีโดยเช่นคณะกรรมการการสัตว์มนุษย์กัมพูชีบันสหการช่วยหนึ่งสถาบันเปะป้อนจีพีเซช่วยหนึ่งกระทรวงการบริการใหม่
សមត្ថកិច្ចចម្រុះរដ្ឋាភិបាលនៅថ្ងៃទី15សីហានេះបានឆែកឆេរស្នាក់ការគណៈបកអំណាចខ្មែរស្ថិតនៅក្នុងខណ្ឌទួលគោកបន្ទាប់ពីបានឆែកឆេរផ្ទះរបស់ប្រធានគណៈបកនេះកាលពីថ្ងៃអាទិត្យកន្លងទៅជាថ្ងៃដែលលោកសួនសេរីរដ្ឋាភិបាលចាប់ខ្លួនការឆែកឆេរនេះគឺដើម្បីស្វែងរកភស្តុតាងថ្មីៗបន្ថែមទៀតបញ្ជាក់អំពីទំនាក់ទំនងរបស់ប្រធានគណៈបកនេះជាមួយនឹងចលនារណសិរ្សរំដោះជាតិខ្មែររបស់លោកសំសេរីដែលក
ទីស្នាក់ការគណៈបកអំណាចខ្មែរអាចមានរដ្ឋសារដំរុយនឹងផ្ោះតាមផ្សេងៗរបស់លោកស៊ុនសេរីរដ្ឋាបើតាមព្រះរាជអញ្ញាដដែលផ្ោះតាមក្នុងស្នាក់ការនេះអាចបញ្ជាក់ពីទំនាក់ទំនងរវាងលោកស៊ុនសេរីរដ្ឋាជាមួយចលនានិណៈសេរីរំដោះជាតិខ្មែរដែលកំពុងធ្វើសកម្មភាពនៅក្រៅប្រទេសប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នក្រោយពីបញ្ចប់ការឆែកឆេរនៅម៉ោងជាង 1រសៀលសម្រាប់កិច្ចមិនបានបញ្ជាក់ពីលទ្ធផលយ៉ាងណានោះទេដោយសម្រាប់កិច្ចបានដកហូតឯកសារកុំព្យូទ័រនិងសម្ភារៈមួយចំនួននៅក្នុងស្នាក់ការគណៈបកនោះដាក់ចូលទៅក្នុងរថយន្ត ប្រធានស្ដីទីរូបនេះបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅក្បែរសនាការគណៈបកលោកដែលគេកំពុងតែឆែកឆេរកាលពីព្រឹកមិញនោះថាអ្វីដែលលោកស៊ុនសេរីរដ្ឋាបានលើកឡើងទាក់ទងនឹងកងទ័ពជារឿងរិះគន់ក្នុងនៃសាសនាមិនមែនជារឿងញញុំឬប្រមាថកងទ័ពនោះទេហើយលោកថារឿងនេះទៀតសោតវាជាការបញ្ចេញមតិផ្ទាល់ខ្លួនរបស់លោកស៊ុនសេរីរដ្ឋាប៉ុណ្ណោះមិនពាក់ព័ន្ធនឹងគណៈបកអំណាចថ្មីឡើយបើតាមប្រធានស្ដីទីរូបនេះរដ
ដោយសារតែលោកបានបង្ហាញពីការប្រឹងប្រែងរបស់លោកថាមិននឹងលោកបងសូតធ្លាប់ប្រើពាក្យវាក្បាលនឹងកូរូសៃទៅលើអ្នកតវ៉ាលទ្ធផលរបស់ឆ្នោតប៉ុន្តែលោកថាអ្នកនិយាយទាំងនោះមិនបានទទួលទោសអ្វីទេសូមរំលឹកថាកាលពីថ្ងៃទី22សីហាប្រធានគណៈបកអំណាចថ្មីលោកស៊ុនសេរីរដ្ឋាបានសរសេរនៅលើទំព័រ គឺកូនខ្មែរកងទ័ពជាតិនិងស្លាប់ក្នុងសមរភូមិយ៉ាងវេទនាហើយមេទ័ពចៅនិងឡានបនសាក់ប្រមូលបានលុយកាក់សត្វបាយជាមួយស្រីញីយ៉ាងកកិតកកក្រេងមួយថ្ងៃបន្ទាប់លោកស៊ុនសេរីរដ្ឋាត្រូវបានសមរេចចាប់ខ្លួនបញ្ជូនទៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនៅរសៀលថ្ងៃទី14សីហាព្រះរាជអាជ្ញារងអមតុលាការក្រុងភ្នំពេញបានចាត់ប្រកាសលោកចំនួន3បទល្មើសទី1បទញុះញង់កំឲ្យយកធនសម្បង្គាប់តាមមាត្រាទី401នៃក្រមប្រំពាត
ឧក្រិដ្ឋជាអាតតាមមេត្រាទី494និងមេត្រាទី495នៃក្រមព្រហ្មទណ្ឌកម្ពុជា ក្រោយមកទៀតប្រធានគណៈបករូបនេះត្រូវបានតុលាការសម្រេចបញ្ជូនទៅឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារដើម្បីរងចាំការកាត់ទោសនៅសប្ដាហ៍ក្រោយ ចាប់តាំងតែពីថ្ងៃទី16ដល់ថ្ងៃទី15ខែសីហានេះក្រុមការងារចម្រុះរុះរើសំណងខុសច្បាប់នៅតំបន់អង្គរបានសម្រេចរុះរើសំណងសំណួនចំនួនជាង130ករណីឬស្មើនឹង73%នៅក្នុងភូមិសាស្ត្រក្រុងសៀមរាបស្រុកប្រាសាទបាគងស្រុកបន្ទាយស្រីនិងស្រុកអង្គរធំនៅក្នុងចំណោមជាង130ករណីនេះមាន83ករណីត្រូវបានរុះរើជាស្ថាពរដោយក្រុមការងារចម្រុះនិង49ករណីត្រូវបានប្រជាពលរដ្ឋចុះកិច្ចសន្យារុះរើដោយខ្លួនឯងតាមអាជ្ញាធរអប្សរា ការអនុញ្ញាតឲ្យធ្វើការរុះរើដោយខ្លួនឯងនេះគឺដោយមូលហេតុប្រជាពលរដ្ឋបានស្នើសុំទៅក្រុមការងារចម្រុះធ្វើយ៉ាងណាកុំឲ្យខាតបង់កាន់តែខ្លាំងជាពិសេសសម្ភារៈដែលអាចប្រើប្រាស់បានសាជាថ្មីឡើងវិញ ត្រឹមថ្ងៃទី15សីហានេះគឺរយៈពេលមួយឆ្នាំគត់ដែលអ្នកស្រីទេវនីសកម្មជនសហគមន៍បឹងកក់ត្រូវបានឃុំខ្លួននៅក្នុងពន្ធនាគារព្រៃសរនៅក្នុងគម្របខួបមួយឆ្នាំនេះអង្គការសង្គមស៊ីវិលជាង60បានចេញសេចក្តីថ្លែងការណ៍រួមមួយដោយអំពាវនាវដល់អាជ្ញាធរកម្ពុជាឲ្យដោះលែងអ្នកស្រីទេវនីនិងឈប់យាយីលើអ្នកស្រីក៏ដូចជាសមាជិកនៃសហគមន៍បឹងកក់ដទៃទៀតវណ្ណសុគន្ធារីកា អង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិចំនួន60បួនមានជាអាតអង្គការលើកលែងទោសអន្តរជាតិសមាជិកសភាទទួលបន្ទុកសិទ្ធិមនុស្សអាស៊ានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាសមាគមសិទ្ធិមនុស្សអាតហុកនិងអង្គការលីកាដូជាដើមបានសម្ដែងការខកចិត្តចំពោះការបន្តឃុំខ្លួនអ្នកស្រីទេវនីនៅក្នុងពន្ធនាគារពីសំណាក់តុលាការខ្មែរជាមួយនឹងការខកចិត្តនេះក្រុមអង្គការការពារសិទ្ធិមនុស្សក៏បានស្នើឲ្យអាជ្ញាធរបដិសេធនៅសេចក្តីសម្រេចប្រ
ដែលមានចរិតនយោបាយនិងពុំមានផុសតាំងជាក់លាក់ដែលកើតមានជាបន្តបន្ទាប់លើសកម្មជនបង្កអរូនី អ្នកស្រីទេវនីសកម្មជនដេីធ្លីដល់លេខធ្លោត្រូវបានអាញាធរកម្មជាចាប់ខ្លួនកាលពីថ្ងៃទី15ខែសីហាឆ្នាំ2016នៅអំឡុងពេលដែលអ្នកស្រីនិងសកម្មជនដេីធ្លីផ្សេងទៀតបានចូលរួមធ្វើយុទ្ធនាការថ្ងៃច័ន្ទប៉ក្មៅដើម្បីទាមទារឲ្យដោះលែងអ្នកការពារសិទ្ធិមនុស្សអានហុងនិងអគ្គលេខាធិការរងកោជបកាលពីថ្ងៃទី21ខែកុម្ភៈឆ្នាំ2017កន្លងទៅអ្នកស្រីទេវនីត្រូវបានសាលាដំបូងរាជធានីភ្នំពេញប្រន្ទាទោសដាក់ពន្ធនាគាររ
ដែលបានបញ្ជាឲ្យរដ្ឋមន្ត្រីហ៊ុនសែនកាលពីឆ្នាំ2013បន្ថែមទៅលើបទចោទដទៃទៀត ក្រុមអង្គការសង្គមស៊ីវិលបានហៅការឃុំខ្លួននៃពេលបច្ចុប្បន្ននេះថាជាការយាយីក្នុងគូបំណងបំបិទសម្លេងអ្នកស្រីសម្រាប់ក្រុមអង្គការសង្គមស៊ីវិលទាំងនេះវិធានការនេះបានរួមចំណែកបង្កើតបានជាបរិយាកាសភ័យខ្លាចដល់អ្នកការពារសិទ្ធិមនុស្សនិងបុគ្គលដទៃទៀតនៅក្នុងប្រទេសកម្ពុជាក្រុមអង្គការសង្គមស៊ីវិលក៏បានអំពាវនាវឲ្យអាជ្ញាធរកម្ពុជាលុបចោលនូវការផ្តន្ទាទោសលើអ្នកស្រីទេវនីដើម្បីដោះលែងអ្នកស្រីពីពន្ធនាគារនិងបញ
nâng sử mạch chức nây thả cốm bằng cọ phát sinh tiện. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Đảm bây thì nếu bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ อังกาสมาคมอภิเรศสัตว์เปรย์ดับเบิลยูซีเอสได้จัดกรมอภิเรศระบบกระทรวงปารีธานังรัฐบาลช่วยลดพลบานบางแห่งอัมพีจำนวนโกนกระเปื้อเปรย์หรือกระเปื้อเปรย์ได้เติมหนึ่งยอดจำนวนประมาณบุญกบาลในมีจำนวนอภิเรศประเภทสัตว์ละมูลขาดก็กงและเทียดดับประมาณสี่หันนี้สัตว์ประเภทนี้เติบบานเกิดดังทำเมียนประมาณเชียงบุญรอยกบาลปนเนาะในตู้เตียงปีพบโลกตีกัญญาจุนปอดดมิน ลูกสามสี่แท้ตีปรักษาปัจจัยกับเตยกมโรคอภิวัตขาดกอกกองระบบองค์การดับยูซีเอสบ้านเลือกหลังแท้กองกระเปิดไตรเชี่ยจำนวนจับรางเวชเมียนสำหรับปราบพระบังการปูดประเภทสารมูลเนเปลานากุดโลกบานบรรโตแท้กองกระเปิดไตรแต่งนี้หนึ่งตราเดซาตกนั่งจิงจำขนมเชมดลหอยหนึ่งแรงมือจำนวนแต่ขนมไพรเว้นเปรดซาแต่งนุ๊กอาจรู้นาเดคลวนแองบ้านคลองทอมาชีดรีไอมือจำนวนเตี้ยหนึ่งตราเดซาตกนำใบบังการปูดยางนาไดจำนวนกระเป เปิดไตรเนื้อแต่บรรโตแฉะจ๋อกุ้ยกับสมกอลโดยซาแต่การในซาไตรเขาฉบับบ้านกำเริงกำแหงอย่างคลั้งสำหรับการดูเนื้อระบบกระเปิดไตรหายกำเมียนกระตาประช่อมจิตรานเตี้ยโดยเชียร์กาบังเพลย์บังพลางตีจมร้อกาทอยจอจมในอาหารคลองทอมเชียร์กาบัดบองอากาบรรโตปูดกาบัดบองปูดซดเนื้อคลองทอมเชียร์นังกาทู่หลุนล้มพลายอันวอชบับเนสไรต้นซาร้อนเนสเมอร์ไทซัดเนื้อเมชเชอร์มันโดนอภิเดะประเภทสัตว์ละมุนบ้านหนุ่ยดังแท้เนสไรปฏิรมเพลคลั้งนะแต่บ้านเคยโกนกระเป
ปีกรมองค์การสหประชาชาติได้บ้านเคยโกนกรอบเปิดไตรอย่างหนุกนงระยะเป็นปีตึกใบที่ให้ขังหมก สมจุ่มเรียบจูนแท้ปองกรอบเปิดไตรมวยสมบกได้เมียนจำนวนรับประบุนกรอบบานประแต่เคยเนื้อตระแปงกินต๊อกแคดกอกกงกาปิดไงตีมาไพ่ประบายแคมีทุนะกันลองเตอร์ปองกรอบเปิดไตรแตงอ่อนนี้เตอร์บานกรมในอภิเรยกเตอร์เดซาต๊อกในขนมเชียมันโดนอภิเรยประเภทสัตว์ละมุนแคดกอกกงโดโฮดดาวระยะเป้ประมวยสัปดาห์กู้เป็นเจ้าแท้กรอบเปิดไตรสัตว์ขนมบัญชีกระห้องรบบองกาอายุสี่อันถ่ายเจียประเภทสัตว์รองครุจจัดพอดปุ่นในเลือดสกอลโลกหอยเคยเมียนแต่ในขนมประเต มวยจำนวนโดยเชียร์กัมพูชีอินโดนีเซียไทยนังเวียดนามบนนอวอตเตอร์เบนบอกเวียเมียนชนล็อกปีมวยร้อยเติร์กใบโดยกระบาลในขนมประเทศกัมพูชี ในหลายกระทรวงสกัดปิบาลกรุงนั้นเฟอร์ยูตินิกาในโครงการเฟอร์เตชิมโรคเมโรคเอ็ดดาวคลุนไอ้ดำใบบังการการโรคเนี่ยผู้ตกเมโรคเอ็ดอัยบานการแต่จรานแถมติดจีปิเซนเนี่ยได้ผู้ตกเมโรคเอ็ดประมาณเชี่ยวมวยมือเนี่ยได้มันตอนดังอัมพีสถานภิบในเลยยุติที่นี้กำปองแต่รีบจำไปพิสัยจมวยหนึ่งได้กู้จมลิมเซ็งได้ประตบัดการเงียหรือภายในจมือเอ็ดส้มสลับจุสุพี
លោកមានជីវន្តទីប្រសាអមក្រសួងសុខាភិបាលបានឲ្យដឹងនៅថ្ងៃទី14សីហាថាការធ្វើតេស្តឈាមរកមេរោគអេដស៍ដោយខ្លួនឯងនេះបានផ្ដល់ភាពងាយស្រួលដល់ប្រជាពលរដ្ឋមានភាពលឿនរហ័សចំណេញទាំងថវិកានិងពេលវេលារួមទាំងទទួលបានការព្យាបាលភ្លាមៗលោកបន្តថាការដាក់ចេញនូវយុទ្ធវិធីនេះក្នុងគោលបំណងដើម្បីបង្កើនការស្វែងរកអ្នកផ្ទុកមេរោគអេដស៍ជាង 10,000នាក់ទៀតដែលបច្ចុប្បន្ននេះនៅមិនទាន់បានដឹងពីស្ថានភាពជំងឺឆ្លងនេះនៅឡើយ តាមរយៈយុទ្ធវិធីនេះពូគឺរកឲ្យបានប្រាំបួនពាន់នាក់នៅក្នុងឆ្នាំ2008ដែលមានអត្រាឆ្លងមួយរយនាក់ក្នុងមួយថ្ងៃហើយពេលនោះគឺអ្នកផ្ទុកមេរោគអេដស៍មានរហូតទៅដល់16,900នាក់ផ្ទុយទៅវិញក្នុងរយៈពេលជិត20ឆ្នាំមកនេះចំនួនអ្នកផ្ទុកមេរោគអេដស៍បានថយចុះមកត្រឹម 55.7%ដែលអត្រាឆ្លងមេរោគនេះមានត្រឹមតែ2នាក់ក្នុងមួយឆ្នាំយ៉ាងណាមិញលោកមានជីវ័នលើកឡើងថាយុទ្ធវិធីនៃការធ្វើតេស្តឈាមដល់ខ្លួនឯងនេះនៅមិន សូមបញ្ជាក់ថាតាមរយៈទិសដៅ90%ដែលដាក់ចេញដោយអង្គការសហប្រជាជាតិប្រយុទ្ធប្រឆាំងនឹងជំងឺអេដស៍នេះមានន័យថាទី1ត្រូវធានាការសភិរយនៃអ្នកដែលរស់នៅជាមួយមេរោគអេដស៍ត្រូវដឹងពីស្ថានភាពនៃការឆ្លងមេរោគនេះទី2 90%នៃអ្នកដែលរកឃើញមានឆ្លងមេរោគអេដស៍ត្រូវទទួលបានការព្យាបាលដោយឱសថប្រឆាំងនឹងមេរោគអេដស៍និងទី3 90%នៃអ្នកដែលកំពុងទទួលបានការព្យាបាលដោយឱសថប្រឆាំងនឹងមេរោគអេដស៍ត្រូវមានបន្ទុកមេរោគអេដស
ជំរុញពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដាំយីពីនៅថ្ងៃអង្គារនេះមេដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុនបានបន្ទន់ជំហរបន្តិចមកវិញចំពោះអាមេរិកដោយបានប្រកាសផ្អាកគម្រោងបាញ់មីស៊ីលសម្ដៅទៅកោះកម្របស់អាមេរិកនៅប៉ាស៊ីហ្វិកតែលោកគីមជុងអ៊ុនមិនបានភ្លេចនឹងដាក់លក្ខខណ្ឌជាថ្នូរនឹងការផ្អាកបាញ់មីស៊ីលនេះទេជាលក្ខខណ្ឌដែលតម្រូវឲ្យអាមេរិកប្រយ័ត្នសកម្មភាពរបស់ខ្លួនព្រមសិនសូល
ចិនដែលជាសម្ព័ន្ធនិមិត្តរបស់កូរ៉េខាងជើងក៏លែងអាចអត់ធ្មត់បានទៀតទើបបានជាប្រុងឲ្យអង្គការសហប្រជាជាតិបន្ថែមទណ្ឌកម្មប្រឆាំងកូរ៉េខាងជើងថែមទៀត គួរកត់សម្គាល់ផងដែរថាការបន្ទន់ជំហររបស់កូរ៉េខាងជើងនេះក៏ស្របពេលដែលអនុរដ្ឋមន្ត្រីការបរទេសអាមេរិកលោកជេម៉ាធីសបានបញ្ជាក់នៅថ្ងៃអង្គារនេះថាកូហ្គាំគឺជាកោះដែលត្រូវបានការពារយ៉ាងល្អបើទោះបីជាវាកំពុងតែស្ថិតនៅចំពោះមុខការគម្រាមកំហែងរបស់ប្រទេសផ្ដាច់ការកូរ៉េខាងជើងក៏ដោយមួយវិញទៀតសង្គ្រាមនិងអាចកើតមានយ៉ាងពិតប្រាកដប្រសិនបើរបបផ្ដាច់ការហ៊ានប្រហារដោយមីស៊ីលមកកាន់បូរណភាព
ដែលបានចុះហត្ថលេខាជាមួយនឹងសហគមន៍អន្តរជាតិការពីពាក់កណ្ដាលខែកក្កដាឆ្នាំ2015ការព្រមានរបស់លោករូហានីនេះនេះធ្វើឡើងបន្ទាប់ពីសភាអ៊ីរ៉ង់បានបោះឆ្នោតអនុម័តលើច្បាប់បន្ថែមថវិកាចំនួន600,000ដុល្លារដើម្បីរដ្ឋាភិបាលធ្វើការអនុវត្តកម្មវិធីមីស៊ីលបាលីស្ទិកនិងពង្រឹងសកម្មភាពរបស់កងឆ្មាំបដិវត្តអ៊ីរ៉ង់នៅក្នុងតំបន់ជុំវិញព័ត៌មាននេះយើងនឹងមានបទអន្តរការគមពីគុតគុនធីរ៉ានៅក្នុងនីតិព្រ
ជប៉ុនបានប្រារព្ធខួប70ឆ្នាំនៃការបញ្ចប់សង្គ្រាមលោកលើកទី2នៅប៉ាស៊ីហ្វិកជប៉ុនបរាជ័យនិងប្រកាសចុះចាញ់សង្គ្រាមក្រោយអាមេរិកទម្លាក់គ្រាប់បែកនៅហ៊ីរូស៊ីម៉ានិងណាហ្គាសាគីលោកស៊ិនហ្សូអាបេមិនទៅទីសក្ការៈជំរងចម្រាស់យ៉ាស៊ូគូនីទេតែលោកបានផ្ញើជាអំណោយបញ្ជូនទៅទីនោះដើម្បីឧទ្ទិសដល់ជនរងគ្រោះនៅក្នុងសង្គ្រាមលោកយើងស្ដាប់ព្រមស៊ុនសូលីណា ក្នុងការប្រារព្ធខួប70ឆ្នាំនៃការបញ្ចប់សង្គ្រាមលោកលើកទី2នៅក្រុងតូក្យូថ្ងៃអង្គារនេះមានមនុស្សជាង6000នាក់បានជួបជុំគ្នានៅក្នុងបន្ទប់ដេតថូមួយនៃអគារនីផុនប៊ូដូកុងដើម្បីស្ដាប់សន្ទរកថារបស់ព្រះចៅអាគីហិតូសង្គ្រាមលោកលើកទី2ពីឆ្នាំ1946ដល់ឆ្នាំ1946បានបញ្ចប់ទៅដោយការប្រកាសចុះចាញ់របស់ជប៉ុនក្រោយអាមេរិកទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូនៅហ៊ីរូស៊ីម៉ាថ្ងៃ6សីហានិងណាហ្គា
ដែលត្រូវជាខ្សាច់គ្រប់គ្រងជប៉ុនសម័យសង្គ្រាមលោកលើកទី2ជាលើកដំបូងក្នុងឆ្នាំ2015ព្រះចៅអាគីហិតូដែលថ្លែងសន្ទរកថាថ្ងៃនេះត្រូវជារាជបុត្ររបស់ព្រះចៅអធិរាជហេរ៉ូហិតូដែលត្រូវជាខ្សាច់គ្រប់គ្រងជប៉ុនសម័យសង្គ្រាមលោកលើកទី2ឆ្នាំមុននេះព្រះអង្គក៏បានប្រើពាក្យសោកស្ដាយយ៉ាងជ្រាលជ្រៅចំពោះហេតុការណ៍សង្គ្រាមលោកលើកទី2ឆ្នាំមុននេះព្រះអង្គក៏បានប្រើពាក្យសោកស្ដាយនេះម្ដងទ
ជាជនជាតិជប៉ុននិងមន្ត្រីជាន់ខ្ពស់ជប៉ុនមួយចំនួនបានទៅវិហារជំរងចម្រាស់យ៉ាស៊ូគុនីប៉ុន្តែលោកស៊ីនហ្សូអាបេមិនទៅទីនោះទេប្រហែលដើម្បីជៀសវាងភាពតានតឹងក្នុងទំនាក់ទំនងការទូតជាមួយប្រទេសជិតខាងក្នុងតំបន់លោកបានត្រឹមផ្ញើអំណោយទៅទីនោះប៉ុណ្ណោះយ៉ាស៊ូគុនីជាទីសក្ការៈដ៏ជំរងចម្រាស់ក៏ត្រាឈ្មោះមនុស្សពីរលានប្រាំសែននាក់ដែលស្លាប់ក្នុងសង្គ្រាមក្នុងនោះក៏មានឈ្មោះអក្រិតជ
ប្រធានាធិបតីនៃប្រទេសកូឡាម៉ាឌូរ៉ូប្រកាសចេញបញ្ជាឲ្យកងទ័ពបើកធ្វើសមយុទ្ធនៅទូទាំងប្រទេសក្រោយពីលោកដូណាល់ត្រាំគំរាមប្រើកម្លាំងទ័ពដើម្បីធ្វើអន្តរាគមន៍នៅក្នុងវិបត្តិនៅវេនេស៊ុយអេឡាយើងបញ្ចប់ព័ត៌មានអន្តរជាតិនៅក្នុងភាគខាង កើតនីតិក្រុងប៉ារីប្រទេសបារាំងយ៉ាងហោចណាស់ក្មេងស្រីអាយុ12ឆ្នាំម្នាក់បានស្លាប់និងជាច្រើនអ្នកទៀតរងរបួសនៅពេលដែលពួកគេកំពុងតែញ៉ាំភីសានៅក្នុងហាងមួយហើយត្រូវបានរថយន្តមួយគ្រឿងសម្រុកបើកចូលក្នុងបរិវេណរបស់ហាងដែលស្ថិតនៅសេបឈតភីខាងកើតនីតិក្រុងប៉ារីប្រទេសបារាំងនៅថ្ងៃច័ន្ទម្សិលមិញក្រោយហេតុការណ៍ប៉ូលីសបានចាប់ខ្លួនបុរសម្នាក់ដែលជាអ្នកបើកបរទៅសួរចម្លើយហើយត្រូវបានរកឃើញថាបុរសវ័យ
ដែលមានសិទ្ធិគ្រប់គ្រងនៅក្នុងខ្លួន វិទ្យុ បារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFP ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយវ៉ាន់សុគន្ធានៅថ្ងៃនេះសុគន្ធាបានជួបសម្ភាសលោកទេវីរៈលោកលើកឡើងថាបើគ្មានយុទ្ធធម៌សម្រាប់លោកស៊ុនសេរីរដ្ឋាទេជំរើសចុងក្រោយរបស់បកគឺបាតកម្មក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបាត់អន្តរកម្មពីគុជគុនធារានាទីបាត់យកការរបស់យើងនៅថ្ងៃនេះអំណវិនលើកឡើងថាកោះគឺជាគោលដៅទេសចរណ៍
ประจำไทย ស្របពេលដែលលោកស៊ុនសេរីរដ្ឋាត្រូវបានតឡាការចាប់ប្រកាន់និងឃុំខ្លួននៅក្នុងពន្ធនាគារនោះគណៈបកអំណាចខ្មែររបស់លោកក៏មិនអាចដើរទៅមុខបានជាធម្មតាដែរបើទោះបីជាក្បាលម៉ាស៊ីនដឹកនាំបកត្រូវផ្លាស់ប្តូរភ្លាមៗដើម្បីការចង្កូតកិច្ចពីច្បាប់ថ្មីក៏ដោយតាំងពីអាញាធរចាប់ខ្លួនលោកស៊ុនសេរីរដ្ឋាមកទីស្នាក់ការគណៈបកអំណាចខ្មែរត្រូវបានអាញាធរគ្រប់គ្រងហើយនៅព្រឹកមិញនេះទៀតសោតអាញាធរក៏បានចុះទៅ
លោកទេវវិរៈជំរាបសួរបាទជំរាបសួរអរគុណដែលលោកបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់យើងដោយផ្ទាល់នៅពេលនេះលោកទេវវិរៈនៅព្រឹកមិញនេះអាជ្ញាធរបានចុះទៅឆែកឆេរនទីស្នាការគណៈបកអំណាចខ្មែរនៅក្នុងសង្កាត់ទឹកឡពីខណ្ឌទួលគោកតើគេចុះទៅឆែកឆេរនោះរកអ្វីទៅលោកបាទឲ្យមែនតើអានឹងមិនមែនសមត្ថកិច្ចទេនឹងចុះទៅព្រឹកមិញទេគឺគេឡោមព័ទ្ធយាមកាមតាំងពីថ្ងៃទី12ថ្ងៃដែលគេចាប់ លោកសុនសរិយុទ្ធានោះណាបាទប៉ុន្តែរហូតមកដល់ព្រឹកមិញហ្នឹងទើបយើងធ្វើសន្និសីទកសែតហើយចប់សន្និសីទហ្នឹងគឺគេចាប់ដើមបើកសោចូលថ្នាក់ការយកសម្ភារៈប្រើប្រាស់ឯកសារទាំងអស់នៅក្នុងថ្នាក់ការណបៈហ្នឹងបាទគេយកឯកសារខ្លះទៅឯរៀបរាប់បានទេដូចជាកុំព្យូទ័រឬក៏មានសម្ភារៈឯកសារទៀតបាទមានសម្ភារៈតទៅឯកសាររដ្ឋបាលបាទក្តារស្នាមកុំព្យូទ័រ ឯកសារសំខាន់សំខាន់មួយចំនួនតកតងការងារណាគឺគេយកទាំងអស់បាទបាទ laptop desktop computer គឺគេយកណាបាទឯកសារលិខិតស្នាម original ឯកសារគឺគេយកទាំងអស់memory hard disk គឺគេយកបាទគេមានបញ្ជាក់ថាយកនឹងយកទៅដើម្បីរឿងដើម្បីធ្វើអ្វីទៅបាទគេមិនបានបញ្ជាក់អីទេប៉ុន្តែធម្មតាគេយកទៅគេយកទៅដើម្បីស្រាវជ្រាវត្រួតពិនិត្យមើលគេរកយើងឯកសារណាពាក់ព័ន្ធដល់នឹងបាត់ល្មើសអីជាដើមហ្នឹងអានឹងគេតែចាំដូចនៅផ្ទះលោកប្រធានគាត់គេយកអស់ច្រើនណាស់បាទបាទ
ក៏បើកឲ្យដំណើរការធម្មតានឹងនៅតែបិទបាទនៅតែបិទអត់កំណត់ថាបើកនៅពេលណាទេអត់មានព័ត៌មានអីទាំងអស់បាទដោយឡែកសម្រាប់គណៈបកអំណាចថ្មែតែម្ដងលោកទេវរៈបន្ទាប់ពីលោកសួនសេរីរដ្ឋាត្រូវបានចាប់ខ្លួនបញ្ជូនទៅប៉ុនធនាគារមានការប៉ះពាល់យ៉ាងណាខ្លះដល់ដំណើរការគណៈបកទាំងមូលតែម្ដងបាទ ខ្ញុំយល់ឃើញថាការចាប់ខ្លួនអ្នកបញ្ចេញមតិយោបល់របស់រិទ្ធិគុណរដ្ឋាភិបាលជារឿងដែលធ្វើជារឿយៗនៅក្នុងប្រទេសកម្ពុជាប៉ុន្តែខ្ញុំចង់មានគំនិតមួយថាអ្នកទាំងអស់គ្នាលោកសុនរិទ្ធិរដ្ឋាក្តីឬក៏សកម្មជនសិទ្ធិមនុស្សអ្នកបញ្ចេញមតិយោបល់ដើម្បីរិះគន់បញ្ហាផ្សេងៗនៅក្នុងសង្គមនឹងទាំងអស់ហ្នឹងគឺសិតតែមានបំណងដើម្បីជាតិដើម្បីប្រទេសជាតិដើម្បីឲ្យយើងហ្នឹងគឺមានថាវរការរីកចម្
nom nẹt nhiều bài về mẹ đôi dương gì nẹt lộ đồ chập phui đại dương kịch tập bica rồi si bàn tay phụ quát cứ chỉ nẹt nẹt bằng thống nà bạc sầm rạp nhom chìm mưa khinh ta quát chìm nút đài miền đầm lấy nà bà cứ quát chìm nút khai hán nà là hiền gì dương gì thà bật là kỳ cháo thà dương nhục nhung đó nhục nhung rồi xình xình tiệm tàu từ đằng cát phơi khâu trực chặt ấy xình xình bàn tay dương từ đằng thà quát phơi nít cứ cô mồng nón đầm mấy bừng rừng con vô thia con tuột dương ở rừng mồm ở quát vì cá bớt hói cá đầy dây tới về miền sầm đây riêng thà đầy riêng cọc cướp riêng mình sơi thì slow
ปัจจัยมีเจตนาแต่มุ้ยคือดำไปเอาประเทศยังเริงมอมปองตบยังเริงมอมให้จำนวนจะล้อมันแม่นกดมือมันเคยได้ปัจจัยตรงเนียมจีเนียนโยบายมุ้ยคือกดจังในยัยไอ้ทมไอ้ลื้อไอ้ไอ้มีนกาพิเนอร์เล็กแต่นั่งจำนวนจำนวนจะวิจิมเย็นมุ้ยจำนวนได้กำปองตมเย็นนะนะอันนั้นยังเตียนอยู่เวงทา เนี่ยนโยบายจากออสเตรเลียเรียกชวนน้อยยังคงยอกเนี่ยจะสตรายให้คงดำไปชนะเรียงเรียงครูนบักกับบักสำหรับเนี่ยนั่งชมเมียนกาปลุยบารมนั่งจะไม่นั่งจังการเสนอเลือกเฟซบุ๊กรบลูกส่วนสไลต์ท่านนั่งลุงโยธามันจะกลมห่อไปเตะอัดอาเจียกลมห่อบานเตะบิปรัวตรงไปแต่สำหรับนิยุรัฐมนตรีฮุนเซนเป็นคลาสก็กดเมียนสำได้โกรธเกลียดปัตย์เจตนาบกกดก็ดำไปเกลียด ยังโดยเฉพาะเลือกลางทางสันติเพียบดำไปสันติเพียบกดเฮียนถือสังเกตมันตายเนี่ยจีบรถตูเตอร์กิจกรรมสังการนาคมเรียมตัวเพียบสังเกตมันเตยจีเพียบมันอ้ออายเมียนโตกับสันติยังยีปิดบับนะมันตายลุงยูอันตรีในแต่กดอายยีบานจังจำนวนนั่งก็ยังอายตีมาทาสมัยเนี่ยนโยบายวิกฤตเกิดจังจะตูเตอร์จะห้อยยังมันอายเตยจะจับกับหอกกอดหรือก็เตยจับดักกบดักตกจะว่าใบสันติยังยอก มาอ่านวัดแต่เลือกบุคคลมันเนี้ยบุคคลลูกซูนสไลด์ท่าก็ยังกู้แต่ยอดบับนั่งแต่อ่านวัดสำหรับมนุษย์จะตูเตอร์ได้ปัจจัยการไปยังยอดอาจจะมนุษย์ทำวิจิมเมียนโต้โต้ในขนมเคลียร์ในขนมเปียมุ้ยดำไปตึกตกบกมันนิ่งแต่เนี้ยนโยบายทมทมยังกระทำหยาดบานเกี่ยวไปยาวเกี่ยวพอดอกปฏิเกียรติปีพุทธเปียสมัยบอกปุ่นเนี้ยนั่งคือเปียโดยเจียสมัยเนี้ยปลายยังกดกึศเรื่องดาวข้อปีนุธรรมดาเกิดให้กด ในยัยเรื่องเข้าปีนุธรรมดานยัยกดอาจจะตำลุเปียสมัยประกอบอาจจะตำลุไปดงมนุษย์มาจำนวนอ่อยพิเนะอ่อยอาจกลายบานจังจิมกระทำสมัยบอลลูกซูนเรียลท้าเวียนยิ่งกาก็ตายได้ยืนสนับเตอร์โดยจิตกรุดเกลียดโดยจิตเรียนทุนปัตย์ยืนสู้ท่าเต้าขนมแบดดงขนมจัดขนมหงาไว้แต่กดกระตุ้งท่าเต้ากดเฟือดำไปไอ้ปัตย์ประกอบบัตย์สนจะสกยืงเมียนกองตัวดอกเริงมอมปัตย์ประกอบแมนโดยอัมเร็ง โดยจะปนหรือก็โดยปฏิเสธได้คลางคลางปฏิบัติการแม้นยุคกระทำสมัยแต่ก่อนในยุคนั้นเวียนเหมือนตรำตรายเลยปัญไตในครั้งกลางสัปเหตุยังคือจะปฏิเสธไกลกรอจังเอาไว้กรุบยางเวียนปฏิบัติเวียนจุดหน่วยฝากฮัดจังยังกู้แต่ตองกับปีพอลวิจิมเมียนในเคลียร์บอกก่อนเสพพองนะอันนั้นคือจุดกำหนดบอกยังตามการประชุมรบลุ่นลูกจังเมนในท่าแตงอัญญาโทแตงตลากาแตงสมดัชนิยุรัมไตรพนังมันตอนโยบีบ่มนองรบลูกส่วนเสรีธาตี เจียกำหนดบอกยมตัวแล้วคือยมโยธาปะหาเจียกวัดในแต่กระทาลูกซูนใส่ดอกท้าคือเจียมนุกบอดอาจังยีถักบอดเจียดอาจังยีถามเมืองยีเด็กบาลังอาจังยีถาเตะตองเรื่องซิมไอนาดำใบดูลมลมระบอบในครองปฏิคมาหรือก็อาหรือใส่ใจใจยึดดาอาวิจิมิญนะยีรุ่มเตอร์เมื่อเตอร์คือเพียบอาวิจิมิญจารันจิงวิจิมิญปัตย์สำหรับยมเจียเนี่ยนอกเพียบยมเจียมันไตรโตตาเจียยมมันแม่ดินะเจ้าดังวิพีไอปัตย์ ชมทรวบพบใบมีกวัดยีมีกวัดให้ชมทรวบเธอไกลกาแต่เสพคือกวัดเขมียนแบบไว้กลางปียุติศาสตร์เพื่อเอาประเทศเรื่องมอมเนี่ยบอกไอ้แม่เต้นต้นคือกวัดนายฮาจิตนะไอ้กวัดเหมือนแม่เจมรุ่งวิกาจะรักกวัดเหมือนแม่เจมรุ่งดาเงือบเจงดีเวียลผู้เมาหลังเธอขณะปะใครกับกวัดเหมือนแม่ซับกวัดไอ้เตอรินดาอเมริกบานคือกวัดต่อสู้เหมือนกวัดนั่งเหมือนบอกชมยีเต้คือกวัดอุตสาห์นะกวัดอุตสาห์นะกวัดเป็นตันเนย ยุบลายกดเท้ากาตัวจบจงจบดาวยุบอัตเรียดกดเต้านากดซึ่งทากดเชื่อมนึกได้ปิดบ่าเราเชื่อมอาจยึดบานทางบ่ยึดปีสมัติเพียบในสลบขมายเชื่อมยึดเนี่ยกระนั้นปะนโยบายในจำนวนกลอยหรือก็จำนวนจ้ามาจำนวนยึดกระทำมันอาจสมัติเพียบด้วยกดได้มันตอนเป็นปีโปรให้เชื่อมเมื่อคืนเชื่อมดาวยึดมวยกดกดเชื่อมรู้ได้ มีสมัติเพียบบ้านเขาเมียนเพียบคลาหันเลือกปีมือทอมได้บ้านบ้านเอาตลอดมาเป็นอย่างแต่ตอนตัวนึงการจับครูนโลกส่วนสถานีได้การปีมือสมิงประมุขรัฐบาลกัมพูชาบ้านประมุขเมียนดอกกาเชียนเตอร์รมเลกันอัปปามนายทำไมเจ้าตัดเตียนโลกที่ประเทศตาเป็นนี้กันอัปปะหนึ่งดอกสไลปัญหาบุชมดอกทุนยังนานเถอะจีการโยคือบอกยงการรมเลียกันอัปปะ สำหรับเชื่อมตัวเชื่อมมันสำหรับตัวปันบ่สำหรับคณะปะคือสำคัญในปีพุ่งการบังการคณะปะเมาคือดำใบจุยเจียจุยเจียบรวดปัตตาใบยืนคณะปะนี้แต่ยังจุยอย่างไม่ปัตตาสำหรับเชื่อมยุคกระทาบ่จีเจตนาจังเอาคณะปะหมายทำไมรุ่นเลี้ยก็รุ่นเลี้ยเต้าปัตตาก็เคลียร์บ้านพอลไปย่อยไอ้ตัวรัฐบาลไปบ้านเลย
hay có cái biên bản chấm đánh ấy từ cái nặng bạc và chỉ chuẩn rồi có phơi ao cái hào thà chế đông của phun ấy trên việc miên miên đầm lại ấy thế chẳng cần bạc ăn miên đi đâu mà số bài nào mới đọc sai thế rồi chẳng bắt tay dương phơi ta mình tệ mình thịt bắp dương ăn miên từ cả hôm trong trong tranh dương pra là biết cái đại bạc lương cứ nhóm ăn miên cầm đất ở chơi chẳng thế cứ nhóm trong ở pra ta mình tệ mình thịt bắp ta chấp bắp kê đầm lại ở chơi chẳng mạnh cái nào bậc cái chấp bậc thiên miên tố ta trời liền lấy bị ẩm nái lấy liền bị đầm nái nằm bây giờ kia đã xóa nằm bây giờ kia đã bật to riêng cái giằng mạch lấy riêng to hỏi cho một tiết cái ao riêng trời thưa thì đây lại ca giằng mạch riêng thưa tạm rằng cái ao riêng đô thì sẽ cái riêng còn thưa giằng mạch riêng còn riêng trời thưa ai xem cái riêng thưa tám biệt tệ biệt thị chỉ bảo bắt đầu bật sau này riêng thưa tám biệt tệ biệt thị chỉ bảo hỏi cái nơi đặt khoát cái nơi đặt khen cái miên bẩm non trên tận na tận mua tu bây giờ riêng thưa ai còn kia nơi đặt bẩm phái anh đang riêng ở miền từ thưa ai cao tiết tỷ thực chất ពីព្រោះយើងចឹងទៅយើងបើសិនជាយើងធ្វើតាមប្រជាប្រិយបើត្រូវលេគឺរលាយើងអត់អាចធ្វើឲ្យបានទេមានតែយើងលេបានយើងបកកើតថ្មីមនុស្សដែលគ្រប់ត្រូលសុនសេរីរដ្ឋានិយមឬក៏មនុស្សដែលមានឆន្ទៈស្នាចិត្តស្ដីនេះបកកើតគណៈបកឯងមួយទៅណាគណៈបកថ្មីដែលដើរតាមធ្វើតាមច្បាប់តាមទម្លាប់អីត្រឹមត្រូវធ្វើតាមមតិពីទៅណាបាទប៉ុន្តែខ្ញុំនៅតែជឿជាក់ 100% ចាប់ញឹកបន្ថៃឥឡូវគេទេក៏គេដំណើរការធម្មតាគណៈបកអំណាចខ្មែរក៏ដូចគ្នាទោះបីប្រធានគាត់ត្រូវជួបអីក៏គេយើងផ្ទេទៅមានប្រធានស្ដីទីកាន់ណាយើងធ្វើតាមមតិប្រតិច្បាប់ទាំងអស់ដើម្បីដោះស្រាយបញ្ហាហ្នឹងទោះបីជាយ៉ាងណាក៏ដោយលោកទេវរៈប្រសិនបើស្ថានភាពនៅតែមិនល្អប្រសើរសម្រាប់គណៈបកអំណាចខ្មែរតើចុងក្រោយដំណាក់ការចុងក្រោយតើអាចនឹងគណៈបកគៀងគោអ្នកគ្រប់គ្រងមកធ្វើបាតកម្មតវ៉ាណាមួយទេប
ហ៊ូប្រមាណអត់យុទ្ធធัวវាអត់អាចទទួលយកបានយើងប្រឹងទៅឧទោបាទណាបើយើងប្រឹងទៅតុលាការដល់តុលាការកំពូលគេនៅតែកាត់ក្តីឲ្យមានទោសហើយយើងត្រូវថ្ងៃកំឡុងចុងក្រោយគឺយើងធ្វើបាតកម្មតវ៉ាយើងរកំឡុងតវ៉ាតវ៉ាឲ្យសន្តិវិធីណាគឺយើងធ្វើការតវ៉ាដោយសន្តិវិធីអញ្ចឹងបាតកម្មគឺជាជំរើសចុងក្រោយបាតកម្មគឺជាជំរើសចុងក្រោយ អរគុណលោកទេវរៈដោយសារតែយើងអរពេលថតខ្ញុំសូមបញ្ចប់កិច្ចសម្ភាសជាមួយលោកត្រឹមតែប៉ុណ្ណេះសូមជម្រាបជូនលោកអ្នកស្ដាប់ថាលោកទេវរៈគឺជាអ្នកនាំពាក្យរបស់គណៈបកអំណាចខ្មែរសូមជម្រាបលាលោកបាទជម្រាបលាកម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រូបីយូទិកជាផលិតផលធម្មជាតិ 100% ហើយចាចាចដល់ក្រុមហ៊ុន DKSA ថាកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកនេះសាណូហ្វីជាក្រុមហ៊ុនអសត់ឈានមុខគេនៅប្រទេសបារាំងផ្ដល់នូវដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់លើតម្រូវការប្រជាជននៅជុំវិញពិភពលោកសាណូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយ សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សិនវិញ្ញូជាក្រុមហ៊ុនតែមួយគត់ដែលផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីនិងថ្នាំសត្រីកូរ៉េម៉ាប្រាថ្នាំសត្រីកូរ៉េម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមទាក់ទងមកលេខ 02-583-133និង 02-583-246 ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងលើកឡើងថាបើសិនជាកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ត្រូវរលាយទៅវិញតើវាជាកំហុសរបស់អាមេរិកឬក៏អ៊ីរ៉ង់ជំនាញព័ត៌មាននេះយើងមានបាទអន្តរាគមពីគុយគុនធារាជំរាបសួរគុនធារា សួស្តីសុផាន់គុនធារាកន្លងមកគេធ្លាប់លើអាមេរិករបស់លោកដូណាល់ត្រាំនឹងចេញមករិះគន់នឹងព្រមមានជប់ទទួលស្គាល់កិច្ចព្រមព្រៀងនុយក្លេអ៊ែរតែឥឡូវដល់វេនអ៊ីរ៉ង់ម្ដងដែលព្រមមានដកខ្លួនចេញពីកិច្ចព្រមព្រៀងនោះតើអ្វីទៅជាដើមចមនៃសង្គ្រាមពាក្យសម្ដីរវាងអាមេរិកនិងអ៊ីរ៉ង់ ស្ពាន់រឿងរ៉ាវរវាងអាមេរិកនិងអ៊ីរ៉ង់មិនមែនជារឿងថ្មីដែលទើបកើតមានថ្ងៃនេះឬថ្ងៃម្សិលមិញទេតែជារឿងអតីតកាលដែលបានកំពុងបន្តចិញ្ចឹមភាពតានតឹងរវាងគ្នាមកទល់សព្វថ្ងៃក្រៅពីសំណុំរឿងលោកក្លេអ៊ែរអ៊ីរ៉ង់ដ៏ជំរងចម្រាស់ក្នុងស្មានក៏នៅមានរឿងរ៉ាវជាច្រើនទៀតដែររួមមានការបន្តអភិវឌ្ឍកម្មវិធីក្រមមីស៊ីលបាលីស្ទីរបស់អ៊ីរ៉ង់ការរំលោភសិទ្ធិមនុស្សនៅអ៊ីរ៉
ពីពិតណាស់ថាសំណុំរឿងនុយក្លេអ៊ីរ៉ង់ត្រូវបានដោះស្រាយចប់សពគ្រប់តាមរយៈកិច្ចព្រមព្រៀងអន្តរជាតិមួយចុះទៅលើការពីថ្ងៃទី14កក្កដាឆ្នាំ2015ដោយអ៊ីរ៉ង់និងប្រាំប្រទេសបូកមួយគឺអាមេរិកក្នុងចំនួនលោកប្រធានាធិបតីបារ៉ាក់អូបាម៉ារុស្ស៊ី ចិនបារាំងអង់គ្លេសនិងអាល្លឺម៉ង់តែគេមិនត្រូវភ្លេចនិយាយទេថាតាំងពីក្នុងសម័យឃោសនាបោះឆ្នោតរហូតដល់ជាប់ឆ្នោតជាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំតែងតែគំរាមដុតចោលនិងដកអាមេរិកចេញពីកិច្ចព្រមព្រៀងនោះ មកទល់ពេលនេះលោកត្រាំបានធ្វើដូចអ្វីដែលលោកបាននិយាយទេតែរដ្ឋបាលរបស់លោកបែរជាបានបន្តដាក់ទណ្ឌកម្មលើអ៊ីរ៉ង់ក្នុងរឿងដែលអ៊ីរ៉ង់បន្តអភិវឌ្ឍនឹងសារបងក្រមីស៊ីលបាលីស្ទិកទន្ទឹមគ្នានេះរដ្ឋបាលអាមេរិកក៏បានចោទអ៊ីរ៉ង់ ពីមាត់រំលោភសិទ្ធិមនុស្សនិងគ្រប់គ្រងចលនាភេរវនិយមដោយយ៉ាងក្រុមអេសបូឡានៅលីបង់ជាដើមសម្រាប់លោកត្រាំការដែលអ៊ីរ៉ង់បន្តសារបស់ក្រមមីស៊ីលបាលីស្ទិកគឺជាទង្វើរំលោភលើកិច្ចព្រមព្រៀងតែអ៊ីរ៉ង់ឆ្លើយបដិសេធនឹងថាទង្វើរបស់ខ្លួនមិនមែនជាការបង្កសង្គ្រាមទេពោលគឺដើម្បីត្រៀមកម្លាំងឬមួយក៏ថាគឺដើម្បីពង្រឹងកម្លាំងដើម្បីការពារខ្លួនតែប៉ុណ្ណោះហ៎សព្វាន់ ចាអនុពេនីអ៊ីរ៉ង់ហាក់បានចាត់វិធានការជាក់ស្ដែងនិងដំឡើងសម្លេងកាន់តែខ្លាំងដាក់អាមេរិកបន្ទាប់ពីសភាអ៊ីរ៉ង់បានយល់ព្រមបន្ថែមថវិកាចំនួន600ម៉ឺនដុល្លារដើម្បីធ្វើការអភិវឌ្ឍកម្មវិធីមីស៊ីលបាលីស្ទិកនិងពង្រឹងសកម្មភាពរបស់កងឆ្មាំបដិវត្តអ៊ីរ៉ង់នៅក្នុងតំបន់មកលោកប្រធានាធិបតីហាសាន់រូហានីនឹងបានគម្រាមដល់អ៊ីរ៉ង់ចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរប្រសិនបើអាមេរិកហ
ថាតើអ្នកណាមានព្រៀបជាងអ្នកណានោះអ្វីដែលគេដឹងអ៊ីរ៉ង់ហាក់ដូចជាដល់កមិនអាចទ្រាំទ្រនឹងទង្វើរបស់រដ្ឋបាលអាមេរិករបស់លោកត្រាំបានទៀតឡើយគ្រាន់តែក្នុងរយៈពេលប៉ុន្មានខែចុងក្រោយនេះពលតាំងពីលោកត្រាំបានឡើងកាន់អំណាចមករដ្ឋបាលអាមេរិកបានដាក់ទណ្ឌកម្មលើអ៊ីរ៉ង់ជាហូហែ ដោយចោទអ៊ីរ៉ង់ពីបទបានបាញ់សារបងក្រមីស៊ីលបាលីស្ទិកដែលអាមេរិកយល់ថាជាទង្វើដែលហាមឃាត់ដោយសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិនៅខាងអ៊ីរ៉ង់បន្ទាប់ពីបានបរិហារម្ដងជាពីរដងលើការបន្តប្រើនយោបាយដាក់ទណ្ឌកម្មរបស់អាមេរិកអ៊ីរ៉ង់បានចេញវិធានការជាក់ស្តែងតបវិញដោយសភាបានអនុម័តនាថ្ងៃអាទិត្យទី13សីហាលើច្បាប់បន្ថែមថាវិការចំនួន500ប្រភេទលុយដុល្លារដើម្បីឲ្យ រដ្ឋាភិបាលយកទៅធ្វើការអភិវឌ្ឍកម្មវិធីមីស៊ីលបាលីស្ទិកនិងពង្រឹងសកម្មភាពរបស់កងឆ្មាំបដិវត្តអ៊ីរ៉ង់នៅក្នុងតំបន់បន្ទាប់មកក្នុងថ្ងៃនេះលោករ៉ូប្រធានាធិបតីអ៊ីរ៉ង់ហាសានរូហានីបានចេញមុខប្រមានដកខ្លួនចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរតែម្ដងលោករ៉ូហានីបានចាត់ទុកនយោបាយរបស់លោកត្រាំថាជានយោបាយនៃការវិលរកទ្រនំចាស់ពូល ទ្រនំមុនមានកិច្ចព្រមព្រៀងដូចលេអែទន្ទឹមគ្នានេះលោករ៉ូហានីដែលទើបជាប់ឆ្នោតជាប្រធានាធិបតីអ៊ីរ៉ង់អាណត្តិទី2បានវាយប្រហារលោកត្រាំចំថាលោកត្រាំកំពុងបន្តបញ្ចេញកាយវិការប្រាប់ពិភពលោកថាខ្លួនលោកនឹងមិនមែនជាដៃគូល្អឡើយ គ្រប់គ្នាកំពុងចង់ដឹងថាតើការដែលលោករ៉ានីចង់ដកអ៊ីរ៉ង់ចេញពីកិច្ចព្រមព្រៀងមួយគីលអែគ្រាន់ជាការគំរាមឬថាលោកអាចនឹងធ្វើមែនតាមពិតទៅទាំងលោករ៉ានីនិងលោកត្រាំពិតជាមិនចង់ឃើញកិច្ចព្រមព្រៀងមួយនេះរលាយដោយងាយៗឡើយ អ៊ីរ៉ង់អាមេរិករួមទាំងប្រទេសហត្ថលេខីផ្សេងទៀតបានដឹងច្បាស់ពីសារៈសំខាន់និងផលប្រយោជន៍របស់កិច្ចព្រមព្រៀងពិសេសគឺភាគីអ៊ីរ៉ង់ដែលវិស័យសេដ្ឋកិច្ចរបស់ខ្លួនទទួលបានដង្ហើមថ្មីបន្ទាប់ពីបានទទួលទណ្ឌកម្មអន្តរជាតិអស់ជាច្រើនឆ្នាំមកសពាន់ចាគុនធារាបើសិនជាកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ត្រូវរលាយទៅវិញតើវាជាកំហុសរបស់អាមេរិកឬក៏អ៊ីរ៉ង់ ទាំងពីរសហព័ន្ធទាំងអាមេរិកនិងអ៊ីរ៉ង់ព្រោះតែដៃតែម្ខាងពិតជាមិនអាចលើកបានទេទន្ទឹមគ្នានេះប្រទេសហត្ថលេខីផ្សេងទៀតក៏មានចំណែកនៅក្នុងបញ្ហានេះដែរព្រោះចូលគំនិតថាទម្រាំតែទទួលបានកិច្ចព្រមព្រៀងមួយនេះ អ៊ីរ៉ង់និងអាមេរិករួមទាំងប្រទេសពាក់ព័ន្ធផ្សេងទៀតបានចំណាយពេលវេលាចរចាអស់ជាច្រើនឆ្នាំនិងបានធ្វើសម្បទានឲ្យគ្នាទៅវិញទៅមកច្រើនណាស់សំណួរដែលគ្រប់គ្នាកំពុងចោទសួរពីនេះគឺថាបើអ៊ីរ៉ង់ពិតជាបានរំលោភលើកិច្ចព្រមព្រៀងនុយក្លេអ៊ែរនោះមែនចុះហេតុអ្វីបានជាប្រទេសផ្សេងមិនសូវប្រតិកម្មបែរជាមានតែអាមេរិកចេញមុខឈឺឆ្អាលនិងថែមទាំងចាត់វិធានការដាក់ទណ្ឌកម្មលើអ៊ីរ៉ង់ជាលក្ខណៈអត្
ដែលគេពិនិត្យមើលឲ្យបានស៊ីជម្រៅបន្តិចទៅឃើញថារវាងអាមេរិកនិងអ៊ីរ៉ង់ជារឿងសល់ពាក្យដតកាលពួនមិនមែនដោយសារតែបញ្ហានុយក្លេអ៊ែរឬគ្រាប់មីស៊ីលប៉ុណ្ណោះទេគឺឥទ្ធិពលរបស់អ៊ីរ៉ង់នៅក្នុងរបបនិងទំនាក់ទំនងរបស់អាមេរិកជាមួយប្រទេសគូប្រជែងរបស់អ៊ីរ៉ង់នៅក្នុងរបបបានធ្វើឲ្យវ៉ាស៊ីនតោននិងទេរ៉ង់ បន្តមិនទុកចិត្តគ្នានិងបន្តមើលមុខគ្នាមិនចំមកទល់សពថ្ងៃអាសព័ន្ធអគុណគុនធីរ៉ាចំពោះបទអន្តរកម្មនៅថ្ងៃនេះចង់ស្គាល់បញ្ហារបស់ពិភពលោកឲ្យកាន់តែច្បាស់ស្ដាប់វិទ្យុបរាង RFE បទយកកា មុនគេទៅខេត្តប្រសេះនុបានលេងត្រឹមឆ្នេរសមុទ្របណ្ណោះប៉ុន្តែនៅពេលនេះសេវាទេសចរនៅក្នុងខេត្តនេះបានលាតសន្ធឹងកាន់តែធំក៏ជាច្រើនបានខ្លាយជាគោលដៅទេសចរពីព្រោះគេអាចលេងលើឆ្នេរខ្សាច់ដ៏ស្អាតមួយទឹកមើលបាតសមុទ្រនិងនេសាទជាដើមសូមជួយស្ដាប់បទយកការរបស់អឹមណាវិន ស្នេហ៍សមុទ្រសល់អស្អាតខ្យល់បរិសុទ្ធបរិយាកាសស្ងប់ស្ងាត់សម្រាប់ធម្មជាតិនៅបាតសមុទ្រពិសេសការធ្វើដំណើរតាមទូកដែលមានលក្ខណៈជាដំណើរផ្សងព្រេងផងនោះគឺជាការកំសាន្តកំពុងពេញនិយមរបស់អ្នកទេសចរមួយចំនួនដែលបានទៅដល់តំបន់ឆ្នេរនៃខេត្តព្រះសីហនុលោកស៊ឹមសុខខេមគឺជាអ្នកគ្រប់គ្រងសន្តិការមួយនៅក្នុងតំបន់ឆ្នេរអូត្រេសទី2គាត់បាននិយាយថាការជីកទូកកំសាន្តតាមកោះជាដំណើរទេសចរដែលកំពុងមានការទាក់ទាញ
nông miền mông chạp bị mông cầm bẫy đào mông bẫy rồi cầm mông bún là sai từ lơ cắt tiết hay bàn tay tụt nấng cứ tam đập đồ lá cái miền là hai bề đất hai ngày tròn xem đẹp nhiều mà đẹp tam đập đồ lá miền là hai bề đất khó miền hết chiết hay nương miền bì xem đẹp phải còn hay dân miền phơi đồng nai cầm sàn tàu tràn đó miền cọt kêu phong cọt xây cọt chở lo cọt rong sờ lầm chè rôm tới dân tàu nó miền tại cạn tệ dân tàu nông dạo mà nông bằng ngày chấn mà mong phòng bẫy đào mong bay chấn dân miền tây thái dân chầm nai tàu lơ mà mong pi mong tàu lơ cọt muôn nhì muôn nhì muôn nơi ta mà nói đồng bề mũi đại sư thần được nông đồng bọn ôn tre pi miền tụt tê cho chỉ chớ bàn chụp triệt tá rồng chạm nẹt tê cho nẹt tê cho đại ai từ cầm sàn nơi có được xây có tạc kêu có trở lọc có rong xuân lâm chỉ đàm lục xâm sục thêm đại sân thái kia đã bỏ quạt miền cách giả ca chỉ mùi cầm hồn tế cho chỉ tu cầm xa nốt lục bàn ở đường thả bật sân chếp nhiều quạt tờ lên đồng nái cầm xa nơi có rong nên có rong xuân lắm cứ tư chỉ lạc nạ tục thông cả tao thông thông đưa chìa mà rồi hai sập nế đưa cả pi rồi hai sập nế bạn tận tay bờ sân chỉ qua tư là cái nạp thua đôi chỉ co rong đôi co ta xây co chở lo đôi co ở tàu ấy nắng cứ tư là cái nạp tục tàu tham mà đà tục ya tục chơi để bon kênh to bị khăn cày của ta nhom nắng bạn nắng cứ tư tục tham mà đà tận tay dân tư nắng cứ miệng tư lâu chừng ngày thế cứ chậm nại pê ta phai chỉ cả máu ta đo co muối sai sập em được co muối muối ta lo mà quấn cái nông giả pê cái nông mà ngày miệng tư kê được tay cầm chấn cầm hôn thua thì muối cặp miên cặp tên mà quạt nẹt bạc tục bạc ấy nẹt mờ thay sập nhiều lên nắng cái miên thầm đá cái miên pin nhẹ đài, xem nhé, nay nôm nhiều thôi mà chưa mày tầm bay cà phê, sao bắt tập tiệm. Nằm nay sầm sàn chỉ tụ cặp sầm mót, mưa to miên ở vây phái. អ្នកបំរើសេវាខាងវិស័យទេសចរនេះបានឆ្លើយថាមានច្រើនអ្នកទេសចរអាចលេងលើឆ្នេរខ្សាច់ដ៏ស្រស់ស្អាតអាចស្ទួយត្រីអាចមុជទឹកបាតសមុទ្រជាដើមខ្ញុំរៀបរាប់មិនអស់នោះទេសូមស្ដាប់អ្នកជំនាញគាត់ប្រាប់យើងតែម្ដង ông mà ta lỡ dân tự co rong, ông ta kêu co rong dân chậm nại pi màu, nó lỡ nắng dân tôi trai hoang từ snorkeling phong, hay nửa hai tấc hay ba tấc, snorkeling nắng dân tự mưa cà thmo, dân một chỗ mưa cà thmo cà y nắng, nắng cái hạt snorkeling sao ấy vậy? Xong rồi đấy, ba mình là ta cầm hôn kịp đo miên xong rồi, ở dân tôi trai mà chọc mà, kịp mà có play kịp chọc ào ấy, chọc bị trên bị co nắng dân mà co mùi tiệt. Dương lùm hai cây, xa mẹ nó lơ chân này, anh chân miên rừng miên ấy, mà chọp chân á. Bà ta phiêu cái thắng, con đi xa chân chân chùm này, ta lơ con đang dùn tạch. Và tôi bình nâng chân bị con nâng, nhưng ta có
ហើយយើងធ្វើបានវិជ្ជាក្នុងឡើង Trên có hạt xây nâng hết tôi có hạt kiều. Có hạt kiều nâng dân ai ở thơ lạc nạ tha. Khi nhằm bài phóng khi lạc nạ tha cái lãnh đi cầm sàn của ấy có xây nâng cứ chơi cần lãnh để sạp trên kì. Cho nên sạp hình chắc miên cái lãnh cái xui trầy hơi miên cái đốt ăn đốt ấy đốt ăn sạch em nhằm mà chọc lên nâng tầng ạ. Lúc xâm sụp thêm bà này dây thạc có đánh nhạc thịt cho bình dung từ liên trên kì. Nếu bên ấy cứ miên có rong nâng có rong sân lầm. Nếu bên đại lúc nhạc làng chỉ được tốt. តែគាត់ទៅលក្ខណៈថាជារៀងរាល់ថ្ងៃអត់បានទេប្រហែលជាចិត្ត 5%តែគាត់ទៅកោះក្រុងសាលាហើយនឹងកោះឋានស៊ូនេះគឺជាកោះដែលថ្មីដែលបង្កើតថ្មីដោយជាអត់មានភ្ញៀវទេសចរដែលគាត់ទៅដំណើរកំសាន្តទេប៉ុន្តែឥឡូវគឺបែកមានមួយកោះមួយទៀតដែលល្បីដែលអាចទៅគេងបានគឺកោះតាកៀវកោះតាកៀវគឺកោះឆ្នេរកោះស្អាតប៉ុន្តែវាអត់ទាន់ហើយជាពេញនិយមដែលគាត់ទៅគឺថាជាភ័យ 5% ទេដែលគាត់ទៅហ្នឹងកោះឫស្សីកោះរងសន្ល
ตัวเล็กๆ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 
ដែលមានការចូលរួមពីប្រជាជនជាតិបរទេសច្រើនជាងជនជាតិខ្មែរ នៅនេះស្ដាប់វិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់អរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកសូមអរគុណដល់រ៉ូសារ៉ាបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ AFP សូមអរគុណសូមជម្រាបលា